ក្រុមអង្គការសង្គមស៊ីវិលនិងអ្នកធ្វើការផ្នែកវិស័យសារព័ត៌មានស្នើរដ្ឋាភិបាលឱ្យលុបចោលចំណុច7នៃមាត្រា20ក្នុងសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានដោយថាចំណុចនេះនឹងអាចធ្វើប៉ះពាល់ដល់ប្រសិទ្ធភាពនៃច្បាប់ទាំងមូលក្រុមអង្គការសង្គមស៊ីវិលទាំងនោះបានលើកឡើងថាចំណុច7នៃមាត្រា20នេះមានលក្ខណៈទូលំទូលាយពេកនិងខ្វះនូវភាពជាក់លាក់ចំណុច7មាត្រា20នៅក្នុងសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានបានចែងថាព័ត៌មានសម្ងាត់ដតីទៀតដែលស្ថិតនៅក្នុងបទបញ្ញត្តិត្រូវហាមឃាត់ដែលមានន័យថាព័ត៌មានសម្ងាត់ដែលមានចែងនៅក្នុងច្បាប់ផ្សេងៗត្រូវបានហាមឃាត់នៅក្នុងការបញ្ចេញទៅឲ្យអ្នកដែលស្នើសុំនេះបើតាមការបញ្ជាក់របស់នាយកវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយ API លោកឡាំសុជាតិក្នុងពិធីប្រពៃទិវាអន្តរជាតិស្ដីពីសិទ្ធិទទួលបានព័ត៌មានដែលធ្វើឡើងនៅរាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទម្សិលមិញលោកឡាំសុជាតិបាននិយាយថាច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានគ្មានប្រសិទ្ធភាពចាប់បង្ខំមន្ត្រីឲ្យលាតត្បាងព័ត៌មានសាធារណៈដើម្បីបង្ហាញពីតម្លាភាពសង្គមទីដោយសារតែមាត្រា20ចំណុច7នេះច្បាប់ផ្សេងៗដឹងថារ៉ែថាដីសម្បទានសេដ្ឋកិច្ចថាឧស្សាហកម្មកសិកម្មសិទ្ធិតែមានមាត្រាចងថាព័ត៌មានទាំងអស់ហ្នឹង EIA ស្អីស្អីសម្ងាត់ពីនយោបាយសម្ងាត់ដល់ពេលច្បាប់ទាំងអស់ហ្នឹងចែងថាសម្ងាត់រួចហើយដល់ពេលច្បាប់សិទ្ធិទទួលព័ត៌មាននេះថាស្របតាមច្បាប់ផ្សេងដែលចែងថាសម្ងាត់ដែរដល់ពេលអញ្ចឹងទៅដូចច្បាប់សិទ្ធិទទួលព័ត៌មានយើងនេះអត់មានប្រសិទ្ធភាពអីសោះហ្មងគឺចងដដែលស្របតាមគេទាំងអស់អញ្ចឹងណាលោកឡាំសុជាតិបានលើកឡើងទៀតថានយោបាយនៃព័ត៌មានសម្ងាត់ដែលក្រុមអង្គការសង្គមស៊ីវិលនិងក្រុមបច្ចេកទេសក្រសួងបានជជែកគ្នាជាច្រើនឆ្នាំមកហើយហើយក៏បានឯកភាពគ្នាច្រើនចំណុចដែរក៏ប៉ុន្តែនៅចុងក្រោយក្រសួងបែរជាដាក់បន្ថែមចំណុច7ដោយមិនមានការឯកភាពពីក្រុមអង្គការសង្គមស៊ីវិលទៅវិញនយោបាយប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅខេមូជាលោកណុកវីបាននិយាយដែរថា7ចំណុចនៅក្នុងមាត្រា20មាន6ចំណុចចែងលំអិតពីនយោបាយព័ត៌មានសម្ងាត់ដែលអាចទទួលយកបានតែថាចំណុចទី7ហាក់បង្កើតការព្រួយបារម្ភព្រោះវាបានធ្វើឲ្យ6ចំណុចផ្សេងទៀតស្ថិតនៅភាពមិនច្បាស់លាស់មកដល់ចំណុចទី7នៃខ្លឹមសារព័ត៌មានសម្ងាត់ហ្នឹងគឺចែងថាមិនអាចទទួលបានទេព័ត៌មានណាដែលមានចែងនៅក្នុងខ្លឹមសារនៃភាពសម្ងាត់នៃច្បាប់ផ្សេងទៀតអញ្ចឹងវារាំងស្ទប់ទៅដល់សេរីភាពជាមូលដ្ឋានរាំងស្ទប់ទៅដល់សិទ្ធិដែលមានចែងនៅក្នុងសេចក្តីថ្លែងការណ៍រួមស្តីពីសិទ្ធិមនុស្សតែជាច្បាប់កំពូលនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកប៉ិចពិសីបានលើកឡើងក្នុងសន្និសីទសារព័ត៌មានដាច់អាឡែកមួយនៅថ្ងៃម្សិលមិញដែរថាការបញ្ចេញព័ត៌មានសាធារណៈវាជាការបើកផ្លូវឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធរួមទាំងប្រជាពលរដ្ឋជំរុញដល់ការទប់ស្កាត់អំពើពុករលួយមួយវិញទៀតលោកថាសេចក្តីព្រាងច្បាប់នេះក៏មិនចែងពីការដាក់ទោសទណ្ឌដល់មន្ត្រីដែលលាក់បាំងព័ត៌មានសាធារណៈដែរហើយច្បាប់នេះក៏មិនបានដាក់បញ្ចូលនៅក្នុងមាត្រាណាមួយដើម្បីការពារអ្នកដែលហ៊ានលាតត្រដាងអំពើពុករលួយនៅក្នុងស្ថាប័នរដ្ឋដើម្បីធានាតម្លាភាពសង្គមផងដែរភាពចាំបាច់នៃការទទួលបានព័ត៌មានសំខាន់ណាស់នៅក្នុងសង្គមជាតិតៃដើម្បីឲ្យពលរដ្ឋប្រើសិទ្ធិរបស់គាត់នៅក្នុងការទាមទារឲ្យត្រីសាធារណៈនឹងមានគណនេយ្យភាពមានការទទួលខុសត្រូវខ្ពស់ណាស់បើតាមក្រុមអង្គការសង្គមស៊ីវិលចាប់ពីចំណុចទី1ដល់ចំណុច6នៃមាត្រា20ជាការស្នើរបស់ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិដែលចូលរួមពិភាក្សាជាមួយនឹងមន្ត្រីបច្ចេកទេសរបស់ក្រសួងព័ត៌មានក៏ប៉ុន្តែចំណុចទី7ជាចំណុចថ្មីដែលអន្តរក្រសួងរបស់រដ្ឋាភិបាលទើបបន្ថែមក្រោយក្រសួងព័ត៌មានបានបិទបញ្ចប់កិច្ចពិភាក្សាជាមួយនឹងពួកគេសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានបានផ្ដួចផ្ដើមឲ្យមានកិច្ចពិភាក្សាជាង15ឆ្នាំមកហើយដែលបច្ចុប្បន្នក្រសួងព័ត៌មានថានឹងបញ្ជូនទៅទីស្តីការគណៈរដ្ឋមន្ត្រីនៅពេលឆាប់ក្រោយពិភាក្សាជាមួយនឹងក្រសួងយុតិធម៌ចប់ពីវិធានទោសបញ្ញត្តិដែលមានចែងនៅក្នុងច្បាប់នេះសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានមានការចូលរួមផ្ដល់យោបល់ពីអង្គការអន្តរជាតិ UNESCOវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយ API មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអឯករាជ្យ CCIM និងអង្គការតម្លាភាព TI ជាដើមអ្នកនាំពាក្យក្រសួងព័ត៌មានលោកមីសុភ័ណ្ឌបានច្រានចោលការលើកឡើងរបស់ក្រុមអង្គការសង្គមស៊ីវិលដោយអះអាងថាប្រទេសប្រជាធិបតេយ្យជាច្រើនរួមទាំងឥណ្ឌូនេស៊ីផងក៏បានដាក់បញ្ចូលចំណុចតាក់ទងទៅនឹងព័ត៌មានសម្ងាត់របស់ជាតិនេះដែរហើយសេចក្តីព្រាងច្បាប់យើងនេះក៏យើងមិនទាន់បានចែងអស់អំពីព័ត៌មានសម្ងាត់ដែរនេះយើងត្រូវទទួលស្គាល់ជារួមទៅលើលទ្ធផលច្បាប់ឥណ្ឌូនេស៊ីក៏គេដាក់ចំណុចនឹងដែរអញ្ចឹងយើងទៅមើលគំថាកម្ពុជាចម្លែកមែនតែសេច្បាប់សិទ្ធិទទួលព័ត៌មានចុងក្រោយដាក់ព័ត៌មានសម្ងាត់ក្នុងច្បាប់ដទៃទៀត
ឥណ្ឌូនេស៊ីក៏គេសរសេរចំណុចហ្នឹងដែរមួយវិញទៀតលោកថាមតិយោបល់របស់ក្រុមអង្គការសង្គមស៊ីវិលច្រើនលើសលប់ត្រូវបានដាក់បញ្ចូលទៅក្នុងសេចក្តីព្រាងច្បាប់នេះរួចទៅហើយបើតាមក្រុមអង្គការសង្គមស៊ីវិលប្រទេស120លើពិភពលោកមានច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននេះក្នុងនោះរួមទាំងប្រទេសវៀតណាមផងដែរដែលវៀតណាមបានចេញដំណើរក្រោយកម្ពុជាតែច្បាប់របស់គេត្រូវបានអនុម័តឲ្យប្រើប្រាស់រួចរាល់ហើយលេខាទី1នៃស្ថានទូតស៊ុយអែតប្រចាំកម្ពុជាលោកស្រីខាមីឡាអូតូសុនឲ្យដឹងតាមរយៈអ្នកបកប្រែថាសិទ្ធិទទួលបានព័ត៌មានជាមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យច្បាប់នេះបានជួយកសាងជំនឿទុកចិត្តលើស្ថាប័នរដ្ឋបង្កើតតម្លាភាពសង្គមនិងទាមទារមានការទទួលខុសត្រូវនៅគ្រប់កម្រិតរួមទាំងយុវជនផងដែរតែពេលដែលយុវជនជំនាន់ក្រោយទទួលបានព័ត៌មានត្រឹមត្រូវពួកគេនឹងកាន់តែចូលរួមពិភាក្សាអំពីបញ្ហាដែលកើតមាននៅក្នុងប្រទេសរបស់ពួកគេតាមរយៈបណ្ដាញទំនាក់ទំនងសង្គមនិងជួយផ្សព្វផ្សាយការយល់ដឹងដែលរួមចំណែកដល់ការអភិវឌ្ឍព័ត៌មានគឺជាការផ្លាស់ភាពបង្អាចហើយយុវជនដែលទទួលបានភាពបង្អាចគឺជាយុវជនដែលខ្វល់ខ្វាយពីប្រទេសរបស់ពួកគេនិងអនាគតរបស់ពួកគេលោកស្រីបានលើកឡើងថាក្នុងបរិបទបច្ចុប្បន្នប្រទេសស៊ុយអែតមានការព្រួយបារម្ភអំពីរបាយការណ៍សម្លុតគំរាមនិងការបៀតបៀនដើម្បីកាត់បន្ថយនៅការទទួលបានសេរីភាពនៃការបញ្ចេញមតិក៏ដូចជាសិទ្ធិបង្កើតសហគមន៍នៅកម្ពុជាយ៉ាងនេះក្តីក្រុមអង្គការសង្គមស៊ីវិលអះអាងថាមតិយោបល់របស់ខ្លួនប្រមាណជា 60% ត្រូវបានក្រសួងដាក់បញ្ចូលនៅក្នុងសេចក្តីព្រាងច្បាប់នេះ